ពរច្រើនពរខ្ញុំញាតិពុទ្ធបរិស័ទពរនេះសកម្មភាពរបស់ស្រីគាត់ចេញមកពីប្រទេសម៉ាឡេស៊ី មកពីប្រទេសម៉ាឡេស៊ីពរបានប្រកេនសម្ភារៈសិក្សាដល់ព្រះសង្ឃពរនៅក្នុងរដូវរៀបចូលវស្សាហើយដាក់ហ្នឹងទៅភ្លៀងអត់ស្ទឹកពរដល់សមីហ្នឹងកម្មភាពរបស់ស្រី12យេនេះម៉ាន់man 12 also yeah very small yeah this one is already above 12 is it above 12 yeah hen krai krai so next yeah. The above 12 percent got one back not open not open cannot open because the password is password already spoiledThat I tried. It's all is bigger, right? Okay. Yeah. Yeah. Is the piece on that? It's boy. Yeah, I know. Boy, you. Boy.នេះគឺប្រសង់វត្តគយាប្រសង់ដែលកងស្នាក់នៅសិក្សានៅក្នុងវត្តគយាគង់គយាស្រុកសន្ទុកខេត្តកំពង់ធំបងដោយបានបងស្រីគាត់អញ្ជើញមកពីម៉ាឡេស៊ីហ្នឹងគាត់បានប្រគេនសម្ភារៈសិក្សាមួយចំនួនបងដល់ប្រសង់ដើម្បីជាភាពងាយស្រួលក្នុងការសិក្សាបងព្រោះការសិក្សាការខ្វះខាតសម្ភារៈហ្នឹងក៏មិនអាចធ្វើឲ្យការសិក្សាហ្នឹងរលូនទៅមុខដែរបងនឹងទឹកចិត្តបងទឹកចិត្តបងស្រីគាត់អាចមកពីម៉ាឡេស៊ីណាថាទោះបីជាមិនជនជាតិដូចគ្នាមិនមែនជាជនជាតិដូចគ្នាក៏ដោយប៉ុន្តែគាត់ឆ្លាញ់ក្នុងការសិក្សាឆ្លាញ់ប្រសង់សិក្សាប្រសង់ដែលបួសសិក្សារៀនសូត្រគាត់ឆ្លាញ់បងតែចំពោះប្រសង់អត់សិក្សារៀនសូត្រឬគាត់អត់ឆ្លាញ់ទេគាត់អត់ប្រគេនអត់ទូចិត្តទេហើយឆ្លាញ់ក្នុងទីនេះមិនមែនឆ្លាញ់ធ្វើប្តីធ្វើប្រពន្ធអីទេគឺឆ្លាញ់ក្នុងនាមជាមនុស្សជាតិដូចគ្នាបងព្រោះមនុស្សគាត់មកត្រូវបានទទួលការអប់រំGood. Small, is it? Yeah. Tak kuat bang, Yuman? Tak ada. តោះនៅណាក្នុងអមមានសភៅអត់ឯណាក្នុងកតាអមមានសភៅប្រាប់គាត់មានណានឹងមានណា notebook គាត់ណា notebook ថៃបើអូខេ notebook ក្នុងអមមានសភៅអត់ថៃមើលអូខេអីយ៉ាអត់មិនភ្លៀង